មកហូបហ្នឹងវាមកទៅតាម conveyor belt ហ្នឹងណាហើយនេះពេលវាហូតមកដល់យើងរើសយកមកដាក់លើតុខ្លួនឯងមកហ្នឹងអ្នកទាំងអស់គ្នាចង់មកញ៉ាំ sushi ខ្ញុំណែនាំកន្លែងហ្នឹងនៅ Yorkdale Mall ហើយកន្លែងហ្នឹងពេលដែលយើង order ទៅតាម iPad ហ្នឹងហើយយើង send order ហើយវាមកហូបនឹងរត់មកតាម conveyor belt នេះចាំមើលតិចទៀតមកហូបមកដល់អ្នកទាំងអស់គ្នាឃើញហើយចាំខ្ញុំបង្ហាញអ្នកទាំងអស់គ្នាប៉ុន្តែកន្លែងគេណាបើសិនជាយើងអត់ស្គាល់យើងពិបាករកបន្តិចប៉ុន្តែឃើញរកតែឈ្មោះថាហាងនេះឈ្មោះតូរ៉ានៅកែងមក Yorkdale ហ្មងប៉ុន្តែបន្ទាប់មកយើងឃើញទៅច្រកទូចមួយហ្នឹងដើរចូលមកយើងត្រូវតែចូលតាមជណ្ដើរយន្តឡើងមកដល់ជាន់ទី2អ្នកគ្នាមកហូបហ្នឹងវាមកទៅតាម conveyor belt ហ្នឹងណាហើយនេះពេលវាហូតមកដល់យើងរើសយកមកដាក់លើតុខ្លួនឯងមកនេះដាក់មួយកណ្ដាលនេះម្នាក់មួយហ្មងអានេះសាច់គោដែលខ្ញុំពួកខ្ញុំចង់ញ៉ាំហ្នឹងហើយអ្នកទាំងអស់គ្នាមកលេងនៅ Yorkdale សាកមកហាងនៅតូរ៉ាហ្នឹងដែរមកឃើញរៀង fancy អញ្ចឹងណាប៉ុន្តែគ្រាន់ម្ហូបវាក៏អត់សូវថ្លៃដែរដូចសាឡាត់នេះមួយចានវាខ្ទង់ប្រហែលជា9ដុល្លារហើយនេះ3ដុំអីប្រហែលជា3ដុល្លារ4ដុល្លារម្ហូបហ្នឹងសមរម្យឯតម្លៃទទួលយកបានម្ហូបវាឆ្ងាញ់ទៅអ្នកទាំងអស់គ្នា ជាតិឆ្ងាញ់ជូនណែ ណែបើអ្នកទាំងអស់គ្នាមក Yorkdale មកសាកញ៉ាំមកអត់ខុសទេអត់ខកចិត្តទេ។